ចាសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាដែលព័ត៌មាននេះដែរមានចំណងជើងថា3ឈុតលើកសម្រស់សុគន្ធិសាឲ្យនៅក្មេងស្អាតជាងវ័យ10ឆ្នាំចាទស្សនិកជនអ្នកគាំទ្រកំពុងចាប់អារម្មណ៍យ៉ាងច្រើនទៅលើសម្លៀកបំពាក់តារាចម្រៀងសុគន្ធិសាដែលនាងបានក្រងបង្ហាញផ្នែកមហាជនកាលពីពេលថ្មីៗនេះដោយសារតែភាពស័ក្តិសមអត់ទាស់របស់នាងពេលស្លៀកពាក់ឈុតបុរាណលាយសម័យ3ឈុតខាងក្រោមចាដោយដែលប្រិមត្តបានជ្រាបស្រាបសុគន្ធិសាមានដងខ្លួនតូចច្រឡឹងគួរឲ្យស្រឡាញ់ចំណែកឯមុខមាត់ក៏ស្រស់ស្អាតផុសផង់ពេលនាងតបតាញ់ខ្លួនថតតែងឲ្យសម្អាងកាយម្ដងមានកៅភ្នែកជាច្រើនតាមសម្លឹងមើលប្រកបដោយពាក្យពេចន៍លើកសរសើរពីរូបស្រស់ចាលើកនេះកាន់តែប្លែកចាសុគន្ធិសាបានក្រងសម្លៀកបំពាក់ដែលឆ្នៃឡើងជារៀងត្របកផ្កាដែលពាក់លើខ្លួនជួយបង្កើននៅចំណុចតាក់ទាញទ្វេដងក្នុងនោះក៏មានអ្នកគាំទ្រមួយចំនួនយល់ថាពេលតារាចម្រៀងស្រីរូបនេះតបតាញខ្លួនជាមួយសម្លៀកបំពាក់ទាំងនេះឃើញថាស្រស់ស្អាតថ្លៃថ្នូរដូចនារីទើបពេញវ័យអាយុខ្ទង់20ឆ្នាំអញ្ចឹងខណៈជាក់ស្ដែងនីសាមានអាយុចា36ឆ្នាំហើយក៏ដោយចាពិតជាស្រស់ស្អាតមែនទែនបងប្អូនចាអញ្ចឹងតតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបគណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់នាងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា